គណៈបព្វភឿថៃវិយប្រហានយោរដ្ឋមន្ត្រីថៃរឿងកម្រោងទិញយន្តហោះបំងកាយនិងនិវៀមួយទឹកស្របពេលບັນដាប្រទេសនៅលើពិភពលោកកំពុងបង្កើនៅការចំណាយលើវិស័យការពាជិត្រនយោរដ្ឋមន្ត្រីថៃបានការពី នៅការទូតស្នើសុំទិញនេវីមួយទឹកនិងយន្តហោះចម្បាំងដល់ទំនើបរបស់អាមេរិកសម្រាប់មកបង្រឹងសមត្ថភាពกองទัพដែលត្រូវបានបាក់ប្រជាធិបតេយ្យនៅក្នុងប្រទេសអាស៊ានមួយនេះវិវាទប្រហាខ្លាំងៗកាសែតบางកកពស់បានចេញផ្សាយនៅថ្ងៃទី23ខែកក្កដាលោកប្រយុទ្ធច័ន្ទអោចា នយោបាយរដ្ឋមន្ត្រីថៃបានតតទូថារដ្ឋាភិបាលនឹងចេញនូវបន្តឹកនឹងយន្តហោះចម្បាំងបំបញ្ាយកាយដរទំនើបប្រភេទ F35 ផលិតនៅសហរដ្ឋអាមេរិកជាជាងគ្រឿងនយោបាយរដ្ឋមន្ត្រីថៃបានការពីក្នុងការចំណាយលើវិស័យយោធារបស់ប្រទេសថៃនៅថ្ងៃចុងក្រោយនៃការជជែកដេញដោលគ្នាការភ័យថៃសុខដោយលោកយុទ្ធពងចារាសាធាន អនុប្រធានគណៈបកភឿថៃដែលជាបកប្រជាជនរដ្ឋធំនៅក្នុងប្រទេសថៃបានបដោតគោដៅលើការចំណាយយោធាគណៈគាត់បានតកោតទុះទៅលើឧត្តមសេនីយ៍ប្រយុទ្ធនយរដ្ឋមន្ត្រីដែលកំពុងកាន់អំណាចជារដ្ឋមន្ត្រីការ외ជាតិផងដែរថានេះជាការកង្វះខាតពិភិនដាក់ណំនំចំពោះការខកខានមិនបាន កាត់បន្ថយឬការចំណាយដែរมันจําบัดលោកអនុប្រធានបពភឿថៃរូបនេះបានបញ្ជាក់ថាលោកនយោរដ្ឋមន្ត្រីគូតែបញ្ជាឲ្យលុបចោលនៅកិច្ចប្រំព្រៀងទិញនាវីមួយទឹកគណៈមូលឃឿនយ៉ាងច្បាស់ថាក្រុមហ៊ុនផលិតនាវីមួយទឹករបស់ចិនឈ្មោះ China Shipbuilding and Offshore International Cooperation มันអាចផ្គត់ផ្គង់ machine mazut ប្រភេទ MTU 396ផលិតដោយប្រទេសអាល្លឺម៉ង់នៅខេត្តក្រៅនេះបានទេអនុប្រធានប៉ាភឿថៃលោកយុទ្ធភុងសមាជិកសភាមើលពីខេត្តមហាសារាខំ បានសង្កត់ធ្ងន់ថានាយករដ្ឋមន្ត្រីខ្វះភាពច្នៃណែនាំដែលតម្រូវឲ្យធ្វើជាប្រមុខរដ្ឋាភិបាលនៅពេលកិច្ចប្រំពៃងលឺការទិញនយោបាយមួយទឹកជួបប្រទេសនឹងបញ្ហាបើជានាយករដ្ឋមន្ត្រីមិនហ៊ានលុបចោលនៅកិច្ចប្រំពៃងនេះឲ្យរឿងនេះធ្វើឲ្យខកខាតផលប្រយោជន៍របស់ជាតិដែលឡាយអនុប្រធានប៉ភឿថៃបានបន្តຖາມថា ការការរបស់กองទัพอากาศនៅក្នុងការទិញយន្តហោះចម្បាំងបំំងកាយដល់តំណើប្រភេទ F35 ចំនួន3គ្រឿងមកពីสหរដ្ឋអាមេរិកគួរតែរងចាំមួយរយៈសិនពីព្រោះបំណុលសាធារណៈរបស់ប្រទេសបានកើនឡើងដល់ជាង60%នៃផលិតផលក្នុងស្រុកសុទ្ធឬហៅថា GDP បច្ចុប្បន្នប្រទេសជាតិកំពុងតែត្រូវការធ្វើវិការសម្រាប់អភិវឌ្ឍនិង ការប្រុយផ្ដាំចំណុចផ្នែករ៉ានិ៍វត្ថុបន្ទាយមដែលបានលៃដំណើរការពេញយន្តហោះរបស់កងកម្លាំងអាកាសថៃអាចនឹងត្រូវចំណាយពី7ឆ្នាំទៀតដោយសារសំណើបញ្ជាទិញនេះនឹងត្រូវតែពិនិត្យដោយសមាជិកសភារបស់សហរដ្ឋអាមេរិកលោកយុទ្ធភុងបានបញ្ ertain ទីថាអូដមស្នៃប្រយុទ្ធច័ន្ទឧចារគូតាមបញ្ជាឲ្យកងទ័ពអាកាសថៃដកសំណើរបស់ខ្លួនចេញសម្រាប់ការបែងចែកមូលធិលើយន្តហោះនៅក្នុងថវិកាឆ្នាំ2023ដូចនេះថវិកាអាចចំណាយដើម្បីជួយ មនុស្សដែលត្រូវការចំនួនវិញជាមួយគ្នានេះលោកយុទ្ធថាពងក៏បានវីប្រហាទៅលើផានការរបស់កងទ័ពជើងទឹកថៃនៅក្នុងនៅក្នុងការបញ្ជាទិញយន្តហោះគ្មានមនុស្សបើកឬត្រូន ដែលមានតម្លៃ4ក្បៀស1000លៀនបាតឬស្មើនឹង111ក្បៀស29លៀនដុល្លារសហរដ្ឋអាមេរិកមកពីប្រទេសអ៊ីស្រាអែលអនុប្រធានប៉ភឺថៃរូបនេះបានចាត់តុកថាវាជាការចំណាយមិនចាំបាច់ហើយគាត់ថែមទាំងបានចោទសួរថាបើគ្មានអាវុធមានតែ drone UAV បណ្ណោះទៅអាចធ្វើបេសកកម្មឆ្លឹបយកាបានមែនឬក៏យ៉ាងណា បានជាពូអត្បတ်ព័ត៌មាននេះសូមជម្រាបតាប់បងប្អូនជាអ្នកនៅវីដេអូក្រៅៗទៀតសូមអរគុណសូមគោរពលា